channel មុំសៀសាជាថ្មីនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកអំពីវិធីធ្វើម៉ាស់ងាយៗសម្រាប់បំបត្តិមុននិងធ្វើឲ្យស្បែកភ្លឺថ្លាដោយប្រើតែបៃតងសូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានរូបមន្តសម្រាប់ផ្ទៃមុខរលោងនិងគ្មានមុនការទទួលទានតែបៃតងពិតជាអស្ចារ្យប៉ុន្តែប្រសិនបើអ្នកលាបវានៅលើផ្ទៃមុខកាន់តែល្អសារធាតុប្រឆាំងអុកស៊ីតកម្មរបស់វាជួយបង្រួមរន្ធញើសរបស់អ្នកហើយជាការព្យាបាលដ៏ល្អបំផុតនៅលើផ្ទៃមុខរបស់អ្នកជាដំបូងអ្នកត្រូវដាក់ម្សៅអង្ករ2ស្លាបព្រាបាយម្សៅអង្ករធ្វើឲ្យស្បែករបស់អ្នកសប្រសិនបើអ្នកមានមុខជាំឬស្នាមមុនវាក៏ជួយក្នុងការខាត់ស្បែកនិងជួយក្នុងការបំបត្តិស្បែកដែលមានស្នាមជាំដោយសារកម្ដៅថ្ងៃផងដែរហើយបន្ទាប់មកទៀតអ្នកត្រូវបន្ថែមតែបៃតង1ស្លាបព្រាបាយតែបៃតងគឺជាភ្នាក់ងារប្រឆាំងនឹងបាក់តេរីដ៏អស្ចារ្យដែលអាចត្រូវបានគេប្រើដើម្បីព្យាបាលបញ្ហាស្បែកដូចជាមុនដំបូកនិងការស្ទះរន្ធញើសវាក៏សម្បូរទៅដោយវីតាមីន E និងវីតាមីន B2 ផងដែរតែបៃតងគឺជាធាតុអស្ចារ្យដែលអាចពន្យាសញ្ញានៃភាពចាស់ជាមួយនឹងការប្រើប្រាស់ជាប្រចាំនិងចុងក្រោយអ្នកត្រូវបន្ថែមទឹកក្រូចឆ្មា1ស្លាបព្រាកាហ្វេទឹកក្រូចឆ្មាគឺជាផលិតផលប្រឆាំងនឹងការកើតមុននិងមុនក្បាលខ្មៅធម្មជាតិដ៏ល្អបំផុតលាយគ្រឿងផ្សំទាំងអស់បញ្ចូលគ្នាឲ្យសព្វល្អរួចលាបវានៅលើផ្ទៃមុខហើយទុកចោលរយៈពេល20នាទីឬរហូតដល់វាស្ងួតល្អបន្ទាប់ពីវាស្ងួតល្អហើយសម្លៀងជម្រះចេញត្រូវប្រកាសថាលាបក្រែមផ្ដល់សំណើមបន្ទាប់ពីលាងសម្អាតមុខរួចដើម្បីផ្ដល់សំណើមដល់ស្បែករបស់អ្នកម៉ាស់លាបមុខនេះនឹងធ្វើឲ្យស្បែកមុខរបស់អ្នកទន់ភ្លឺថ្លានិងធ្វើឲ្យស្បែកកាន់តែក្មេងជាងវ័យថែមទៀតផងតែបៃតងក៏មានប្រសិទ្ធភាពជាឱសថដ៏ល្អឥតខ្ចោះសម្រាប់ព្យាបាលការហើមភ្នែកនិងព្យាបាលរង្វង់ខ្មៅនៅក្រោមភ្នែកយកថង់តែបៃតងចំនួន2ទៅត្រាំវាក្នុងទឹកក្តៅអ៊ុនៗហើយយកវាមកដាក់នៅលើភ្នែករបស់អ្នករយៈពេលប្រហែល15នាទីអ្នកនឹងឃើញភាពអស្ចារ្យជាតិកាហ្វេអ៊ីននិងកាកតែបៃតងជួយកាត់បន្ថយការរលាកនៅជុំវិញភ្នែកខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត